vlog មួយនេះគេហៅថា vlog អត់មានអីទេបងប្អូនចាថាថតទីក្រុង Boston ឲ្យបងប្អូនមើលប៉ុន្តែដល់ពេលយកមកកាត់ទៅបាត់វីដេអូអស់លេងសតែប៉ុណ្្នឹងទេអញ្ចឹងមិនដឹងក៏អត់ដឹងថារៀបរាប់អំពីអីដែរបងប្អូនឲ្យទស្សនាតាមនឹងគាត់ថាថតបានទេសភាពមួយចំនួននៅទីក្រុង Boston នៅគេហៅថាម្ដុំ Copley របស់គេហ្នឹងណាចាតំបន់របស់គេនៅក្នុង Boston ហ្នឹងឯងហើយឥឡូវហ្នឹងមុននឹងទៅលេងនៅហ្នឹងគឺចូលញ៉ាំកាហ្វេសិនប៉ុន្តែគាត់ថាវីដេអូហ្នឹងកាត់ចុះកាត់ឡើងអញ្ចឹងបាត់ខ្លះអីខ្លះអញ្ចឹងកាត់ប្រជាដោយប្រជាដោយការពុតមកដើរលេងបានមិនស្ទួយមិនចូលទិញកាហ្វេអញ្ចឹងណាបងប្អូនតទៅពេលបាត់វីដេអូអញ្ចឹងទៅខ្ញុំក៏មិនដឹងថាកាត់ទៅណាទៅណីដែរអញ្ចឹងបងប្អូនទស្សនាតាមដំណើរតាមសម្រួលអញ្ចឹងណាក៏ឆ្កងក៏ប្រកែកប្រកាន់ប៉ុន្តែគាត់ថាឥឡូវនឹងមកសានហ្នឹងគឺថាបានឡើងទៅអាគីប្រដិនសលបងប្អូនហើយឡើងទៅមើលយូរលើកទី1ដែរនឹងខ្ញុំមក Boston នឹងឲ្យបានឡើងទៅអាគីខ្ពស់មើលអញ្ចឹងណាហើយឥឡូវនេះរួមណាជាមួយនឹងកុមារាកុមារីដែលជាជនជាតិអាមេរិកចាខ្ជិតខ្ជួយគួរឲ្យស្រឡាញ់ខ្លាំងមែនតើឡើងមកដូចជាជាន់ទី52បងប្អូន52 51 50គុតប៉ុន្តែក៏អត់សូវជាមានអីមិនដែរយើងគ្រាន់តែថាឡើងមកឆ្លាស់មុខឆ្លាស់មុខយើងបានមើលវាយូរជុំវិញទីក្រុង Boston អីចឹងណាបងប្អូនហើយគេមានជាន់ខាងលើហើយគេមានជាន់កញ្ចក់ចឹងទៅសម្រាប់ឲ្យយើងបានមើល view ច្បាស់យើងថតពីលើថតពីអីចឹងណាហើយនឹងខ្យល់តិចស្រួលដែរចឹងណាថ្ងៃហ្នឹងខ្ញុំដើរលេងបើកថ្ងៃប៉ុន្តែក៏ខ្យល់តិចហើយអត់សូវជាអីម៉ានទេប៉ុន្តែដល់ពេលមកល្អមើលនឹងរូបភាពដែលគេធ្វើជាបច្ចេកទេសភ្លើងហើយនឹងគេធ្វើទីទុយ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 ចឹងទៅពេញមកក្រុង Boston ហើយគេលេងជាមួយនឹងភ្លើងមួយអីចឹងមកសប្បាយនឹងចុងក្រោយនឹងវិញនេះប៉ុន្តែបើថាមកមើលផ្ទាល់គឺល្អមើលគេធ្វើទូចទូចខ្លាំងមែនតែនហើយគេលេងជាបច្ចេកទេសភ្លើងចឹងទៅចាគេមានជារាល់ព្រឹត្តិការណ៍របស់គេរាល់ពេលវេលារបស់គេមានថ្ងៃលិចថ្ងៃរះពេលយប់ពេលអីហើយនឹងព្រឹត្តិការណ៍កីឡាព្រឹត្តិការណ៍ជាតិរបស់គេគេ show នៅនឹងចឹងចាជាកន្លែងទូចមួយល្អមើលម្យ៉ាងដែរចង់ឲ្យបងប្អូនមើលផ្ទាល់ចឹងល្អមើលជាងហើយខ្ញុំហត់មួយថ្ងៃមកជក់មើលនឹងកន្លែងហ្នឹងឯងតាមពិតទៅគេមាន restaurant គេមាន bar គេនឹងអញ្ចឹងណាហើយគេដើរលេងនៅពេលយប់សប្បាយជាងគេមកឈៀឬមួយក៏ date អីចឹងទៅតែសម្រាប់ពួកខ្ញុំមកពេលផឹកចឹងទៅរៀងបរិយាកាសវាមួយបែបផ្សេងអញ្ចឹងណាបងប្អូនតែប្រសិនដើរលេងពេលយប់សប្បាយជាងហើយខ្ញុំពួកខ្ញុំដើរលេងពេលព្រឹកអញ្ចឹងទិញ support នេះម្នាក់$20ដុល្លារជាងដូចជា3អ្នកទាំងតាក់ទាំងអីទៀតចូល$80ដុល្លារជាងហើយចាដល់អញ្ចឹងទៅដូចជាមិនសូវហ្មងដែរទេប៉ុន្តែគាត់ថាបើសិនជាឡើងមកចង់ដឹងថាវាមិនសូវហ្នឹងក៏វាមិនយ៉ាងដែរយើងតយើងឡើងមកចាំមិនយើងដឹងថានៅលើហ្នឹងតើវាមានអីខ្លះតើសុបាយប៉ុណ្ណាមិនសុបាយប៉ុណ្ណាអញ្ចឹងបើយើងមិនបានឡើងមកហ្នឹងក៏យើងនៅតែស្ដាយថាអូមកអត់បានឡើងមកឥឡូវយើងបានឡើងមកហើយក៏យើងមានអារម្មណ៍ថាដូចជាវាមិនសូវប៉ុន្តែបើយើងមិនឡើងមកមិនដឹងថាវាមិនសូវឬមួយក៏សុបាយទៅឡើងមកទៅល្អជាងនិយាយថាឲ្យតែខ្ញុំមកគឺខ្ញុំចូលចិត្តដើរនៅម្ដុំហ្នឹងកន្លែងហ្នឹងគឺទេសភាពស្អាតហើយដូចថាយើងស្រស់ស្រាយមកឥឡូវខ្យល់ជាលៀលៀលទៀតតាទីទៀតភ្លៀងឥឡូវយើងទៅសួនទៀតចាដូចខ្ញុំនិយាយបងប្អូនថាខ្ញុំមកម្ដងណាក៏ខ្ញុំជួយចិត្តមកដើរនៅតំបន់កោះភ្លីនឹងដែរដោយសារតែទេសភាពស្អាតហើយខ្យល់អាកាសត្រជាក់ស្រួលខ្លាំងមែនតើហើយសំខាន់នោះគឺខ្ញុំជួយចិត្តដើរផ្កាដើមឈើនៅនឹងគឺតាមច្រើនមានអាគារស្អាតស្អាតអីចឹងទៅហើយក៏ដូចជាមានលោកគេហៅថាអាគារបុរាណអីចឹងណាចាខ្ញុំជួយចិត្តមកថតនៅម្ដុំនឹងហើយនឹងដើរទៅលេងនៅសួនគេទៀតប៉ុន្តែដើរឡើងទៅចូល shopping ផងអីផងហ្នឹងទៅក៏មេចិត្តភ្លៀង
មេចិត្តភ្លៀងមេភ្លៀងត្មងនឹងក៏អត់បានទៅកន្លែងសួនគេដែរបានដើរទៅនៅក្នុងក្រុងមកជុំនឹងឯងកន្លែងហ្នឹងម្ដុំនឹងតូចតែទេដែរតែប្រហែលម៉ោងគឺជុំឲ្យបងប្អូនអ្នកដែលរស់នៅហ្នឹងគឺគាត់ដឹងហើយប៉ុន្តែគាត់ថាមកម្ដងណាក៏ខ្ញុំជួយចិត្តដែរដែរវាបរិយាកាស fresh ហើយនឹងធ្វើឲ្យយើងមានអារម្មណ៍ល្អអញ្ចឹងណាស្រស់ស្រាយយើងដើរចេញមកក៏យើងកែអបសុខអញ្ចឹងទៅហើយក៏បានថតរូបថតអីលេងនៅហ្នឹងអញ្ចឹងណាហើយ fan fan គឺគាត់ផ្ដាំនៅថាឲ្យថតរូបឲ្យច្រើនមកបងអើយមានតែបានថតអីបងប្អូននេះកាន់ឯវ៉ាន់ផងអីផងហើយអាឡែងតែរីករាយជាមួយបរិយាកាសផងថតបានតិចតួចអញ្ចឹងទៅវីដេអូខ្លះអីខ្លះគាត់ឲ្យបងប្អូនមើលអញ្ចឹងណានៅ Boston ហ្នឹងបងប្អូនការពិតទៅមានតំបន់ប្រវត្តិសាស្ត្រច្រើនណាប៉ុន្តែខ្ញុំមិនអាចដើរអស់ហើយក៏ខ្ញុំមិនអាចដឹងបានច្រើនដែរតោះតែខ្ញុំសួរគេអញ្ចឹងណាអញ្ចឹងបានតែវីដេអូខ្លីៗតិចតិចអញ្ចឹងទេវីដេអូហ្នឹងក៏មិនមានអីច្រើនដែរមានតែប៉ុណ្្នឹងឯងបងប្អូនប៉ុន្តែនឹង plan ថតនៅដូចជាវីដេអូនៅប៉ុនអំទូកដែលខ្មែរយើងគាត់ຮູ້នៅទីហ្នឹងគាត់បានធ្វើពិធីប៉ុនអំទូកបងប្អូនតែគេធ្វើនៅខែ8ណាពួកឯងខែ11ដូចខ្មែរយើងអត់បានទេពួកឯងខែនោះខែតជាក់របស់គេដល់អញ្ចឹងទៅគេធ្វើអត់បានទេអូខេបងប្អូនទាំងអស់គ្នាវីដេអូនឹងមានតែប៉ុណ្្នឹងទេតិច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 ប៉ុន្តែក៏អត់ចង់លុបចោលដែរពួកឯងស្ដាយវីដេអូផុសសម្រាប់ទៅនុសាវរីខ្លួនឯងអញ្ចឹងណាចាឥឡូវបងប្អូនចង់ខ້ອຍមកមើល view នៅទីក្រុង Boston នេះខ្ញុំថតពីលើអាគារ Prudential ជាន់ទី52បងប្អូននេះបានខ្លះខ្លះអញ្ចឹងឲ្យបងប្អូនមើលអញ្ចឹងទៅមានអីឡើងមកដល់យើងមើលពីលើអញ្ចឹងទៅបរិយាកាសស្អាតម្យ៉ាងអញ្ចឹងទៅនេះយើងបានឃើញទន្លេគេហៅថាទន្លេ Charles River របស់គេហ្នឹងនៅក្រុង Boston ហ្នឹងឯងចាហើយវែងខ្លាំងមែនទែននិយាយទៅគឺផ្ទះរបស់ពួកខ្ញុំជិះតាមបណ្ដោយទន្លេហ្នឹងទៅរហូតចាអរគុណច្រើនបងប្អូនជូនពរបងប្អូនសុខសប្បាយសំណាងល្អហើយរង់ចាំតាមដានទស្សនាវីដេអូក្រោយៗទៀតណាអរគុណជម្រាបលាបានបងសុំថាមកដល់នេះញ៉ាំបងសុំតែអីបងអត់ធន់ទេអរគុណច្រើនបងអរគុណបងទាំងពីរបានជួយដល់លេងហើយមកមកញ៉ាំអីដើមមកគ្រប់កន្លែងនេះជាមួយញ៉ាំទៀតនេះ Thank you អរគុណបងអរគុណបងមកញ៉ាំទៀតមកញ៉ាំទៀតបានឃើញគេបើសោមកខ្មែរចឹងណាអូបានមើលចិត្តអូ my god